này kia lượn ra luôn đâm luôn nhầm đó chọn đấy nhầm đấy tiêm đấy hai ấy tao ra luôn còn lên luôn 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 này vui châu luôn ôi giờ lô rồi mày lộn luôn chỉ mày lộn luôn cho mẹ em ăn luôn đây gì ôi cho lộn ơi cho lộn chỉ mày lộn luôn đăng pa hãy thầm tao hay chụp print skin lộn luôn chị lộn tiết cho lộn tao con này luôn ở đây lộn lên đây luôn mùi bị bay cho lộn đây pro ra cho lộn luôn một đom ấy cho lộn luôn một đom đó tà muối pi bay tiết muối pi bay ai sao cái này là muối pi bay ba đã cùng chơi những podcast tôi sẽ làm video này bye bà số đây bằng phone từng có cái này bạn chẳng thằng ngày đi là ngày khi nhom mà lên nơi bà ocean chiết nàng cái rôm bà chẳng liệt pin ní nàng nhom trong chai nơi bọt sao mùi bà nó pรับđầu bằng phone từng có cái này bà tẹt tôn từ nâng ca tinh rồi chun là ngày chẳng để xa tai mưa khơi tha bằng phone chỉ ra con miênของ vol tẹt tôn nâng bánh hà rồi chun này chẳng này là ngày hay ở đây để nhom trong chai tẹt tôn nâng ca tinh rồi chun bên ní nhom trong lược vô rồi chun chấm luôn buônประเภท là ngày trong một chai đầu bằng phone từng có cái này bà để xa tay rồi chun buônประเภท នេះគឺជា ប្រភេទ រថយន្ត ដែល ពេញនិយម ដែរ នៅ ក្នុង ប្រទេស កម្ពុជា យើង ណា បាទ ទី 1 ខ្ញុំ ចង់ លើក យក តាក់ទង ទៅ នឹង រថយន្ត បាទ ណា ប្រភេទ បាទ ណា Toyota ហ្នឹង ហើយ យើង តែ ម្ដង បាទ បាទ ហើយ បាទ រថយន្ត ទី 1 ដែល ខ្ញុំ លើក យក មក និយាយ ប្រាប់ បងប្អូន ទាំង អស់ គ្នា បាទ នឹង ប្រសិន បើ បងប្អូន ទាំង អស់ គ្នា មាន លុយ បាទ ណា ចន្លោះ ពី បាទ ណា $10,000 បាទអញ្ចឹងរហូតដល់នឹងឯ$20,000 ឬក៏$20,000 ជាងហ្នឹងហើយអញ្ចឹងតើបងប្អូនគួរតែទិញរថយន្តប្រភេទអីបាទអញ្ចឹងតាមការសង្កេតមើលរបស់ខ្ញុំជាទូទៅណាបាទអញ្ចឹងបើសិនបើយើងមានលុយត្រឹម$10,000នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជ្រើសរើសបាទណាជំរើសចំនួន2បាទត្រឹម$10,000 ជាងអីចឹងណាបាទអញ្ចឹងជំរើសចំនួន2ហ្នឹងហើយអញ្ចឹងទី1គឺចង់ឲ្យបងប្អូនបាទណាមើលរថយន្ត Bruce ហ្នឹងបាទហើយនឹងរថយន្ត Ballan បាទអញ្ចឹងស៊េរី03ហ្នឹងបាទហ្នឹងហើយអញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនគិតពីរឿងរថយន្ត Bruce ហើយនឹង Ballan ហ្នឹងដោយសារតែអញ្ចឹងរថយន្តហ្នឹងគឺជាប្រភេទរថយន្តដែលមានតម្លៃត្រឹមបាទជិត10000ជាងអីតិចតួចហ្នឹងហើយអញ្ចឹងរថយន្តពីរនេះបាទបងប្អូនចង់ទិញបាទតាមយោបល់របស់ខ្ញុំតាមពិតទៅវាថាល្អទាំងពីរប៉ុន្តែបើសិនយើងប្រៀបធៀបថាមួយណាល្អជាងតាមយោបល់របស់ខ្ញុំគឺយើងទិញ Ballan ទៅវាល្អជាងបាទណា Bruce ហ្នឹងបាទហេតុអីបានជាខ្ញុំថាយើងទិញ Ballan វាល្អជាង Bruce បងប្អូនដោយសារតែអញ្ចឹង Ballan វាមានបាទណារូបរាងធន់បាទធំជាងហើយវាធន់ជាងបើយើងនិយាយពីការប្រើប្រាស់ណាបាទហើយតាក់ទងទៅនឹងការដឹកអីផ្សេងហ្នឹងបាទគឺវាល្អជាងបងប្អូនខ្លះគាត់ថាអេយើងជិះត្រឹមនៅក្នុងក្រុងឬក៏អត់ទៅណាឆ្ងាយអីចឹងណាបាទអញ្ចឹងយើងគួរតែទិញព្រុសទៅវាល្អជាងតាមពិតបងប្អូនត្រូវចាំថារបស់ស្អីក៏ដោយជាទូទៅវាច្រើនតែមានគុណសម្បត្តិនិងគុណវិបត្តិហ្នឹងប៉ុន្តែតាក់ទងទៅនឹងរថយន្ត Ballan នេះជាទូទៅបើសិនយើងប្រៀបធៀបជាមួយនឹងរថយន្តព្រុសណាបាទអញ្ចឹងគឺវាមានលក្ខណៈល្អជាងតាក់ទងទៅនឹងការដឹកការប្រើប្រាស់នឹងឯតាក់ទងទៅនឹងគ្រឿងក្រោមនឹងឯជើងក្រោមហ្នឹងបាទវាធន់ជាងម៉ាស៊ីននឹងឯបាទក៏វាល្អជាងដែរហើយនេះបានខ្ញុំថាអញ្ចឹងបងប្អូនដោយសារតែយើងវិភាគឃើញថាអញ្ចឹងបាទតាក់ទងទៅនឹងរឿងធម្មជាតិឬក៏របស់ស្អីក៏ដោយឲ្យតែគេបង្កើតមកឬក៏របស់នឹងវាកើតមកហើយអញ្ចឹងវាដាច់ខាតត្រូវតែមានបាទណា
ផលមួយដែលប៉ះពាល់ឬក៏វានឹងខូចទៅវិញវារលត់ទៅវិញចង់និយាយថាម៉េចបងប្អូនស្អីក៏ដោយឲ្យតែវាមានរូបវាច្រើនតែបាទវាច្រើនតែបាត់ច្រើនតែបាទណារលាយទៅវិញនៅថ្ងៃណាមួយបាទចង់និយាយចឹងអញ្ចឹងតើតើនឹងរថយន្តព្រោះហេតុអីបានជាខ្ញុំថាវាមិនបាទណាល្អដូចជាពពួកបាឡែនដោយសារតែយើងនិយាយថាអញ្ចេះបាទដោយសារតែរថយន្តព្រោះនេះវាមានប្រព័ន្ធ hybrid អញ្ចឹងអាប្រព័ន្ធ hybrid នេះបងប្អូនមានន័យថាគេបង្កើតមកហើយអញ្ចឹងកាលណាគេបង្កើតមកមានន័យថាគឺបង្កើតមកគឺត្រៀមទៅនឹងការបាត់បង់នឹងឯងឬក៏បង្កើតមកគឺដើម្បីសម្រាប់តែការខូចខាតនឹងឯងបាទចង់និយាយចឹងណាហេតុអីវាមាន hybrid តែមាន hybrid ថ្ងៃណាមួយវាខូចចុះបើយើងប្រៀបធៀបជាមួយនឹង balance 03វិញបាទសួរថាវាមាន hybrid អត់វាអត់មានទេដល់ពេលអត់មានចឹងវាបានអីខូចបងប្អូនបើវាអត់មានឃើញទេបាទហើយដល់ពេលយើងមានន័យថាវាត្រៀមទៅនឹងការខូចនឹងឯងបើនិយាយពីម៉ាស៊ីនបងប្អូនបាទម៉ាស៊ីនបើសិនជាបងប្អូននឹងឲ្យធ្លាប់ស្គាល់ម៉ាស៊ីនកិនស្រូវហ្នឹងឯងម៉ាស៊ីនគូយន្តអីខ្ញុំគិតថាស្គាល់ឯមិនធ្លាប់ស្គាល់ទេអញ្ចឹងមានន័យថាម៉ាស៊ីនអស់ហ្នឹងវាអត់មានប្រព័ន្ធអីច្រើនទេបាទមាននិយាយចំទៅអត់មានប្រព័ន្ធភ្លើងអត់មានប្រព័ន្ធអីអញញ៉ៃអត់មានអគុយអត់មានអីទេដល់ពេលវាអត់មានអញ្ចឹងសួរថាវាមានអីខូចអត់ហ្នឹងហើយបងប្អូនគិតមើលអីហ្នឹងវាអត់មានអីផងសួរថាវាមានអីត្រូវខូចអត់បើវាអត់មានអញ្ចឹងអ្វីដែលមានន័យថាវាត្រៀមទៅនឹងខូចបាទប៉ុន្តែមិនមែនចង់និយាយថាវាអត់ល្អទេណាវាល្អតែប៉ុន្តែដោយសារតែអីគេដោយសារតែវាតាក់ទងនឹងប្រព័ន្ធ hybrid ហ្នឹងកាលណាវាមានវាប្រឈមមុខទៅនឹងការខូចហើយកាលណាខូចបងប្អូនគឺត្រៀមនឹងឲ្យលុយច្រើនដែរចឹងនិយាយចឹងណាបាទដល់ពេលយើងនិយាយអំពីតាក់ទងទៅនឹងបាឡែនវិញអញ្ចឹងវាអត់សូវមានអីទេហ្នឹងហើយបាទអញ្ចឹងវាអត់មានប្រព័ន្ធអីញ៉ៃច្រើនដល់ពេលអញ្ចឹងអាការខូចរបស់វាហ្នឹងកំហូចរបស់វាហ្នឹងក៏វាអត់សូវមានដែរហ្នឹងហើយតែចំណុចមួយដែលរថយន្តព្រុសបាទវាមានភាពលើសលប់ជាងបាឡែនណាគឺតាក់ទងទៅនឹងបាទការសេវសាំងហ្នឹងហ្មងមានន័យថាវាអត់សូវស៊ីសាំងហេតុអីបានអត់សូវស៊ីព្រោះវាប្រើប្រព័ន្ធ hybrid បាទអញ្ចឹងដល់ទៅពេលប្រើប្រព័ន្ធ hybrid អញ្ចឹងពេលដែលយើងបើកលបឿនល្មមអីចឹងទៅហ្នឹងហើយអញ្ចឹងវានេះបងប្អូនវាផ្ដាច់ទៅប្រើអាគុយហ្មងបាទដល់ពេលប្រើអាគុយអញ្ចឹងហ្នឹងហើយអញ្ចឹងវាអត់សូវបាទមានន័យថាវាផ្ដាច់ប្រព័ន្ធម៉ាស៊ីនចោលម៉ាស៊ីនអត់ឆេះដល់ពេលអញ្ចឹងសាំងក៏អត់ស៊ីដែរបាទហ្នឹងគឺបែបហ្នឹងឯងអញ្ចឹងនិយាយចំទៅគឺវាអត់នេះហ្មងបាទហ្នឹងហើយវាអត់សូវស៊ីសាំងដូចបាឡែនហ្មងណាហ្នឹងហើយចង់និយាយចឹងហ្នឹងគឺភាពដែលល្អជាងបាឡែនហ្នឹងគឺចំណុចអត់ស៊ីសាំងហ្នឹងហ្មងតែបើតាក់ទងទៅនឹងការដឹកការធ្វើដំណើរផ្លូវឆ្ងាយបងប្អូនគឺអត់ដូចបាឡែនទេណាបាទអញ្ចឹងបាឡែនគឺវាធន់ជាងបាទរាងរបស់វាហ្នឹងគឺមាំជាងហ្នឹងហើយចង់និយាយចឹងបាទអញ្ចឹងបងប្អូនគួរតែគិតមើលឡើងហ្នឹងដែរកុំគិតថាទិញរថយន្តសម្រាប់ជិះតែនៅក្នុងក្រុងបាទអញ្ចឹងគឺមិនមែនទេហ្នឹងបាទហើយបាទចំណុចមួយទៀតបាទដែលខ្ញុំចង់ចែកចាយដល់បងប្អូនដែរគឺតាក់ទងទៅនឹងរថយន្តបាទ RX 300ហ្នឹងហើយនឹង Highlander បាទអញ្ចឹងកន្លែងនេះចង់ចែករំលែកដល់បងប្អូនតិចដែរហ្នឹងហើយអញ្ចឹងបើបងប្អូនមានបាទណាថវិកាហ្នឹងហើយចិត្តលោះពីបាទ$20,000ជាងអីហ្នឹងហ្នឹងហើយ$20,000 23,000អីហ្នឹងឧទាហរណ៍អញ្ចឹងបាទអញ្ចឹងបងប្អូនអាចមើលទៅហ្នឹងហើយរថយន្ត RX 300បាទហ្នឹងពពួកដែលយើងទិញពីឃ្លាំងឬក៏រថយន្តគេហៅថាกระดาษពុនហ្នឹងហើយអញ្ចឹងបងប្អូនអាចរកមើលបានបាទប៉ុន្តែខ្ញុំចង់ចែករំលែកតាក់ទងទៅនឹងការប្រើប្រាស់បាទរវាង RX 300ហ្នឹងហើយនឹង Highlander ជាទូទៅបងប្អូនត្រូវដឹងថាប្រភេទរថយន្ត Lexus បាទឲ្យតែមានឈ្មោះថា Lexus បាទក្រុមហ៊ុន Toyota តែមួយណាបងប្អូនហ្នឹងហើយ RX 300ក៏ក្រុមហ៊ុន Toyota និង Highlander ក៏ជាក្រុមហ៊ុន Toyota ដែរតែមួយទេប៉ុន្តែក្រុមហ៊ុន Toyota ផលិត Highlander សំទោសបាទក្រុមហ៊ុន Toyota ផលិត Lexus នឹងបង្កើតរថយន្ត Lexus នឹងឡើងក្នុងគោលបំណងបាទធំជាងគេបំផុតជាទូទៅគឺដើម្បីនាំចូលទៅកាន់ទីផ្សារអាមេរិកហ្នឹងបាទហើយដល់ហើយការផលិតបាទរថយន្ត Lexus ដើម្បីនាំទៅទីផ្សារបាទណាអាមេរិកឬក៏ទីផ្សារអឺរ៉ុបបានគឺយើងផ្ដោតទៅលើសំទោសមិនមែនយើងផ្ដោតគឺផ្ដោតទៅលើក្រុមហ៊ុនបាទអញ្ចឹងក្រុមហ៊ុនគឺផ្ដោតទៅលើភាពប្រណិតរបស់រថយន្តហ្នឹងហ្មងបាទភាពស្អាតណាបងប្អូនមើលបាទឲ្យតែមានឈ្មោះថា Lexus ហ្នឹងគឺវាស្អាតហើយវាស្អាតជាងពពួកដែលដាក់ថា Toyota រូបផែនដីគេហៅថារូបក្បាលគោហ្នឹងអញ្ចឹងដឹងតែវាស្អាតជាងហ្មង
បាទអញ្ចឹងដោយសារតែក្រុមហ៊ុនគឺផ្ដោតទៅលើភាពប្រណិតហ្មងបងប្អូនបាទប្រព័ន្ធភ្លើងឬក៏បាទណាតាក់ទងទៅនឹងគេហៅថាតួរបស់វាជើងក្រោមរបស់វាគឺគេផលិតឡើងហ្នឹងគឺវាមាំហ្មងហ្នឹងហើយបើសិនបើធ្វើមិនល្អប្រព័ន្ធភ្លើងមិនល្អបើសិនជាអត់ស្អាតទេអញ្ចឹងគឺក្រុមហ៊ុនមិនអាចនាំទៅប្រទេសដែលធំបានទេហ្នឹងហើយជាពិសេសទៅអឺរ៉ុបហ្នឹងទៅបាទណាអាមេរិកហ្នឹងឬក៏ទៅអារ៉ាប់អីចឹងណាបាទអញ្ចឹងបើសិនជារថយន្តនឹងអត់ស្អាតហ្នឹងហើយអញ្ចឹងគឺมันអាចនាំបាទណាទៅប្រកួតប្រជែងនៅនឹងបាននេះណាអញ្ចឹងហើយបានជាក្រុមហ៊ុនហ្នឹងហើយដាក់ឈ្មោះហ្នឹងហើយផលិតតាក់ទងទៅនឹងលិចស៊ីឲ្យមានភាពប្រណិតហ្នឹងគឺបែបហ្នឹងឯងបាទអញ្ចឹងនិយាយចំទៅគឺក្រុមហ៊ុនគឺផ្ដោតទៅលើបាទណាភាពបាទណាប្រណិតភាពស្រស់ស្អាតភាពហ្នឹងហើយបាទណាស៊ីវិល័យហ្នឹងហ្មងណាបាទតែបើសិនបើយើងនិយាយអំពីតាក់ទងទៅនឹងរថយន្ត Highlander វិញបងប្អូនបាទ Highlander បើសិនយើងនិយាយពីជើងក្រោមរបស់វាវិញគឺបាទណាវាអត់សូវមាំបាទណាវាអត់សូវល្អដូចជាបាទណា RX 300អីហ្នឹងទេហ្នឹងហើយអញ្ចឹង RX 300លេខស៊ីហ្នឹងគឺវាល្អជាងបាទហើយនិយាយអំពីប្រព័ន្ធផ្សេងទៀតក៏វាហ្នឹងហើយមិនល្អដូចជាបាទណាលេខស៊ីដែរណាបាទនិយាយចំទៅបងប្អូនបាទនិយាយឲ្យអស់ត្មងទៅហ្នឹងហើយអញ្ចឹងតាក់ទងទៅនឹង Highlander គឺវាធំជាងបាទមានទំហំធំជាងតែបើសិនជាបើវាអត់សូវនឹងទេបាទអត់សូវនឹងទេវារៀងឃ្លោងហ្នឹងហើយអញ្ចឹងវារៀងឃ្លោងជាងបាទណា RX 300ណាតែបើនិយាយពីតម្លៃនេះគឺវាប្រហាក់ប្រហែលគ្នាមិនជាងគ្នាអីម៉ានេះណាបាទតែគ្រាន់តែភាពទូលាយគឺ Highlander គឺវាទូលាយជាងហើយហ្នឹងអញ្ចឹងបងប្អូនអាចពិចារណាបានហ្នឹងហើយចំពោះអ្នកដែលមានថវិកាបាទណាកម្រិតត្រឹមបាទ20000តិចតួចហ្នឹងឬក៏20000ចុះក្រោមតិចតួចអីហ្នឹងបាទអញ្ចឹងបងប្អូនអាចពិចារណារកមើលបាទហ្នឹងរថយន្តហ្នឹងទៅបាទតាក់ទង RX 300ហ្នឹងឬក៏បាទ Highlander ប៉ុន្តែកន្លែងនេះក៏ចង់ចែករំលែកដល់បងប្អូនបន្តិចដែរបាទតាក់ទងទៅនឹងការទិញរថយន្តហ្នឹងបើសិនបាទរថយន្តហ្នឹងវាបាទណាមានតម្លៃថោកអញ្ចឹងបងប្អូនមិនបាច់ឆ្ងល់ច្រើនទេហ្នឹងហើយគេថា RX 300នឹងกระดาษពុនអីជាកាលហ្នឹងហើយបាទ03អីហ្នឹងលេងទិញតា10000ជាងអីតិចតួចអីចឹង15000អីចឹងឧទាហរណ៍ចឹងណាអញ្ចឹងបើសិនជាយើងទិញបានតម្លៃថោកបងប្អូនបាច់ឆ្ងល់ច្រើនទេហ្នឹងហើយអញ្ចឹងរបស់គឺវាទៅតាមនឹងដែរហើយណាបាទអូខេហើយតាក់ទងទៅនឹងឆ្នាំផលិតវិញជាទូទៅបងប្អូនគិតមើលទៅណាបាទឆ្នាំ2000 2001ហ្នឹងបាទរហូតដល់03ហ្នឹងអញ្ចឹងបងប្អូនគិតមើលឡើងហ្នឹងបាទឆ្នាំហ្នឹងមកដល់ឥឡូវគឺមិនមែនតិចទេណាបាទវាច្រើនឆ្នាំហើយចង់20ឆ្នាំបាទហើយបងប្អូនអញ្ចឹងបើសិនបើបងប្អូនគិតថាចង់បានរថយន្តហ្នឹងគឺវាថ្មីហ្មងបាទគ្រឿងក្រោមអីថ្មីថ្នាំស៊ីនអីហ្មងគឺវាប្របែកតិចហើយមិនដឹងរកថ្មីពីណាថ្នាំស៊ីនពីណាទេបងប្អូនមកដល់ឥឡូវបើសិនបើយើងគិតពិចារណាមើលវាបាទជិត20ឆ្នាំហើយជិត20ឆ្នាំមិនមែនតិចតួចទេណាបាទវាច្រើនមែនទែនហើយបើសិនបើយើងផ្ដោតទៅលើរបស់ស៊ីនស្អីក៏ស៊ីនមិនមែនទេហ្នឹងហើយអញ្ចឹងដូចខ្ញុំនិយាយអំពីคลิปមុនតាក់ទងទៅនឹងការទិញរថយន្តហ្នឹងបាទអញ្ចឹងបងប្អូនមើលកន្លែងហ្នឹងទៅហ្នឹងហើយអញ្ចឹងវាមិនជាល្អអីបានទេណាអញ្ចឹងបើសិនបើបងប្អូនចង់បាទទិញឲ្យវាបានគ្រាន់មើលបន្តិចបងប្អូនអាចរកមើលជាងដៃជំនាញអីចឹងទៅណាបាទឲ្យគាត់នឹងជូនបាទបងប្អូនបាទណាទៅទិញអីចឹងទៅបាទអញ្ចឹងបើថាយើងអត់ច្បាស់ទេណាបាទអញ្ចឹងកុំធ្វើច្បាស់ហ្នឹងហើយអូខេហើយបាទคลิปហ្នឹងគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងបាទដោយសារតែថ្ងៃនេះគឺមកលេងនៅគ្រីរុំបងប្អូនមើលទៅបាទដើមស្រល់នេះសារដើមស្រល់ណាបាទយកបងប្អូនណាដែលស្គាល់ដើមស្រល់ដើមអីចឹងមើលតិចទៅស្រល់នេះបាទហ្នឹងហើយត្រង់ល្អបាទអូខេបាទអញ្ចឹងបងប្អូនដែលស្គាល់ដើមស្រល់អាចមើលបានណានេះបាទទស្សនវិជ្ជាហ្នឹងហើយបាទនៅគ្រីរុំហ្នឹងហើយបងប្អូនបាទអូខេចឹងវីដេអូហ្នឹងសូមបញ្ចប់ប៉ុណ្ណឹងបងប្អូននឹងហើយកុំភ្លេចចុច Subscribe មួយផងបាទដាក់រូបកណ្ដឹងផងណាដើម្បីទទួលបានវីដេអូដែលមានប្រយោជន៍ទាក់ទងនឹងរថយន្តហ្នឹងហើយនៅថ្ងៃក្រោយទៀតបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបាទ